ឪពុកបានស្លាប់បាត់បង់ជីវិតចំណែកឯម្ដាយរួមនឹងកូនតូចចំនួន3នាក់ទៀតបានរងរបួសធ្ងន់ក្នុងករណីគ្រោះថ្នាក់ចរាចរណ៍រថយន្តបុកម៉ូតូកង់3ពីក្រោយគួរឲ្យអាសូរខ្លាំងណាស់បរិសុទ្ធជាឪពុកបានធ្លាក់ចូលទៅក្នុងប្រឡាយទឹកស្លាប់ភ្លាមភ្លាមចំណែកឯម្ដាយនិងកូនតូចប្រុសស្រីចំនួន3នាក់ផ្សេងទៀតរងរបួសធ្ងន់ស្រាលខណៈដែលចតម៉ូតូកង់3លើចិញ្ចើមផ្លូវត្រូវបានរថយន្ត Mazda Starrex បើកដោយបរិមម្នាក់បុកពីក្រោយពេញទំហឹងប៉ើងបោកផ្ទប់និងបង្គួរភ្លើងបំភ្លឺផ្លូវបាក់អស់មួយដើមដែលហេតុការណ៍គ្រោះថ្នាក់ចរាចរណ៍ដ៏រន្ធត់នេះកើតឡើងនៅវេលាម៉ោង 4:30 នាទីព្រឹកថ្ងៃទី25ខែធ្នូឆ្នាំ2023នេះនៅលើកំណត់ផ្លូវជាតិលេខ4ត្រង់ភូមិត្រពាំងទួលសង្កាត់កំបោលខណ្ឌកំបោលរាជធានីភ្នំពេញជនរងគ្រោះទី1មានឈ្មោះថាមាសសុភ័ណ្ឌអាយុ35ឆ្នាំភេទប្រុសជាឪពុកបានស្លាប់បាត់បង់ជីវិតរស់នៅក្នុងភូមិតែហេវក្រោមឃុំកោងកាងស្រុកពញាក្រែកខេត្តត្បូងឃ្មុំទី2ឈ្មោះថាស៊ុំស៊ីណារ៉ាបអាយុ37ឆ្នាំភេទស្រីរស់នៅភូមិឃុំកាត់ហាយខាងលើជាម្ដាយរងរបួសស្រាលទី3ឈ្មោះថាមាសសុភ័ក្ត្រាអាយុ11ឆ្នាំភេទប្រុសរងរបួសធ្ងន់ទី4មានឈ្មោះថាមាសសុភ័ណិតអាយុ3ខួបភេទប្រុសរងរបួសស្រាលនិងទី5ឈ្មោះថាមាសសុភ័ណានិមលអាយុ11ខែភេទស្រីរងរបួសស្រាលក្មេងរងគ្រោះទាំង3នៅក្នុងនោះម្នាក់ត្រូវបានដឹកបញ្ជូនទៅព្យាបាលនៅមន្ទីរពេទ្យគុណធៈបុប្ផាយោងទៅតាមការបញ្ជាក់ពីកន្លែងកើតហេតុបានប្រាប់ឲ្យដឹងផងដែរថាមុនពេលកើតហេតុដោយក្រុមគ្រូសាជនរងគ្រោះបានបើកម៉ូតូកង់3មួយគ្រឿងមិនមានស្លាកលេខយកទៅឈប់ចតលើចិញ្ចើមផ្លូវជាតិលេខ4ខណៈដែលជនរងគ្រោះនៅលើម៉ូតូកង់3ទាំងអស់ស្រាប់តែពេលនោះគេឃើញមានរថយន្ត Mazda Starrex ពណ៌សមួយគ្រឿងពាក់ស្លាកលេខភ្នំពេញ PAA1815បើកបរដោយបរមម្នាក់នៅតាមបណ្ដោយផ្លូវជាតិលេខ4ក្នុងទិសដៅពីកើតមកលិចក្នុងល្បឿនយ៉ាងលឿនខណៈពេលនោះបានមកដល់ចំណុចកាត់ហាយខាងលើក៏ស្រាប់តែរាជចង្កូតទៅខាងស្ដាំជ្រុលទៅបុកពីក្រោយម៉ូតូកង់3យ៉ាងពេញទំហឹងផ្លោងទៅមុខយ៉ាងច្រើនម៉ែត្របើកផ្ទប់និងបង្គោលភ្លើងបំភ្លឺផ្លូវបាក់អស់មួយដើមបណ្ដាលឲ្យបរិសជាឪពុកបានធ្លាក់ចូលទៅក្នុងប្រឡាយទឹកស្លាប់បាត់បង់ជីវិតយ៉ាងអាណោចអាធ្មរីឯស្ត្រីជាប្រពន្ធនិងកូនតូចប្រុសស្រីចំនួន3នាក់ផ្សេងទៀតរងរបួសស្រាលដេកដួលនៅនឹងកន្លែងកើតហេតុភ្លាមៗនោះប្រជាពលរដ្ឋដែលធ្វើដំណើរឆ្លងកាត់ក៏បានរៀបការទៅកាន់ក្រុមសង្គ្រោះបន្ទាន់711ឲ្យចេញរថយន្តយកមកសង្គ្រោះភ្លាមៗផងដែរក្រោយពេលកាត់ហេតុសមត្ថកិច្ចមូលដ្ឋានសហការជាមួយទៅនឹងកម្លាំងជំនាញចរាចរណ៍ចោះធ្វើការវាស់វែងនិងធ្វើកំណត់ហេតុយករថយន្តនិងម៉ូតូសណ្ដោងរមាក់របស់ជនរងគ្រោះទៅរក្សាទុកចាំការដោះស្រាយពីក្រោយចំណែកឯសពត្រូវបានសមត្ថកិច្ចធ្វើកំណត់ហេតុប្រគល់ឲ្យក្រុមគ្រួសារយកទៅធ្វើបន្តតាមប្រពៃណីពីខ្ញុំបាទពូម៉ា TV5 Online News លីយ៉ុងបរិសុទ្ធជីវិតស្រស់ថ្លាលីយ៉ុងបរិសុទ្ធជីវិតស្រស់ថ្លា